មុនឡាគុនខ្មែរយើងក៏ក្រើកបើហួមច្ឆាអីសូចូលព្រមព្រះរៀនតែសូក្របីសំរួចស្នែងបើមិនដេកសូរកុំមួយមិនដោយបឋមត្រាឈៀងជើងជួនរីងបាលោកាបត់ចង្កងកែងបត់មុនឈីមុនឡាគុនខ្មែរយើងក៏ក្រើកបើហួមច្ឆាទឹកទី1បាទទស្សនាការប្រកួតគូផ្ដាច់ប្រត់ដណ្ដើមប្រាក់លានពីហ្គេនស្បឺកបាទសូមសំឡេងអបអរសាទរខ្លាំងខ្លាំងដល់កីឡាករទាំងពីរមួយបាទបាទផ្ដាច់ប្រត់ហើយបាទប្រាក់លានបាទទៅបង្គោលខៀវបាទឬក៏បង្គោលក្រហមបាទយកយ៉ាក់ផ្លែនឹងបាទពេជ្រកកដាបាទមិញពេជ្រកកដាបង្ហើបថាយកយ៉ាក់ផ្លែល្អដៃបាទជុំគុំឆ្វេងមួយរបស់ពេជ្រកកដាបាទដូននឹងដៃឆ្វេងបាទរបស់យកយ៉ាក់ផ្លែដែរបាទសូមបញ្ជាក់ថាយកយ៉ាក់ផ្លែមិញមិញជ្រះបន្ទូតែពេជ្រកកដាបាទបដូគូភឹករបស់ខ្លួនត្រឹមតែទឹកទី1តែម្ដងអាយ៉ាបាទដៃដោជើងបាទដៃរបស់កកដាបាទតត់ជើងរបស់មកុលខៀវបាទយកយ៉ាក់ផ្លែបាទដូនឲ្យឆ្វេងស្រាំរបស់ពេជ្រកកដាមកុលក្រមបាទជួបគ្រាពីរដងបកុលក្រមបាទជ្រះទាំងពីរដងអូយបាទកាប់ចានឆ្វេងមួយជើងនេះរបស់ពេជ្រកកដាបាទដល់ជុំឲ្យឆ្វេងអាយ៉ាបាទបិទផងបាទបិទផងបាទផ្លែក៏ចេញតែកុំភ្លេចបាទការពារមួយជើងមិនល្អមែនទេបាទរបស់ពេជ្រកកដាដូចយកលើយកយ៉ាក់ផ្លែយ៉ាក់ផ្លែសងស្ដាមមួយត្រង់នេះបាទជើងខ្លាំងល្អដូចគ្នាបាទបន្តការប្រកួតដាក់ចូលតត់ជើងក្រោមរបស់យកយ៉ាក់ផ្លែបង្គោលខៀវបាទចូលបាទកណ្ដាប់ដៃស្រាំឆ្វេងរបស់ពេជ្រកកដាវិញបាទតត់ស្រាំរបស់យកយ៉ាក់ផ្លែបង្គោលខៀវបាទឆ្វេងស្រាំកណ្ដាប់ដៃបាទពីពេជ្រកកដាជង្គង់របស់ពេជ្រកកដាបង្គោលក្រមអាយ៉ាបាទស្រាំឆ្វេងរបស់បង្គោលក្រមពេជ្រកកដាបាទកកដាវិញមិញទៅតដួលបាទគូប្រកួតរបស់ខ្លួនបាទជង្គង់បាទទឹកមួយបាទឆ្វេងកណ្ដាប់ដៃរបស់ពេជ្រកកដាបាទអញ្ចឹងប្រយ័ត្នតិចបាទយកយ៉ាក់ផ្លែជង្គង់បាទរបស់យកយ៉ាក់ផ្លែវិញបាទដកខ្លួនឆ្វេងជង្គង់របស់ពេជ្រកកដាអាយ៉ាបាទអ្នកទាំងពីរនេះបាទជើងដៃជង្គង់បាទចេញបានល្អដូចគ្នាបាទកណ្ដាប់ដៃរបស់ពេជ្រកកដាថែមបាទធាក់ស្ដាមមួយជើងរបស់យកយ៉ាក់ផ្លែបាទដើរចូលមកពេជ្រកកដាបាទតែយកយ៉ាក់ផ្លែវាយចេញវិញបាទកណ្ដាប់ដៃតក់ឆ្វេងតន់ទៅជើងត្រង់នេះអូយបាទរអិលទេបាទរអិលទេបាញ់មិញបាទសុបាយសុបាយបាទក្រោកឡើងវិញបាទយកយ៉ាក់ផ្លែបន្តការប្រគួនអាយ៉ាបាទកណ្ដាប់ដៃឆ្វេងបាទរបស់យកយ៉ាក់ផ្លែបាទបេះបាទល្អបាទដូនមួយនឹងកណ្ដាប់ដៃរបស់ពេជ្រកកដាបាទຕົតមួយជើងរបស់យកយ៉ាក់ផ្លែបាទកាកកដាស៊ូចូលវាយស្ដាំຕົតស្ដាំរបស់យកយ៉ាក់ផ្លែថែមបាទសងឆ្វេងពីពេជ្រកកដាវិញលឿនលឿនចាប់ជើងត្រង់នេះបាទកាប់ចតុលពីជើងຕົតថែមស្ដាំរបស់យកយ៉ាក់ផ្លែបាទឆ្វេងសងបាទជើងឆ្វេងរបស់ប៉ះកកដាអាយ៉ាបាទស្ដាំឆ្វេងកណ្ដាប់ដៃរបស់កាកដាបាទយកយ៉ាក់ផ្លែរអិលថយក្រោយបន្តិចបាទតែសារតែសង្វៀនរបស់យើងមកមានភ្លើងធ្លាក់បាទចឹងសំណើមនៅលើរិញមកមានភាពរអិលបាទតែមកថ្មីបាទមិនជាបញ្ហាកលាករបាទអាចបន្តការប្រកួតបានបាទដើរចូលធាក់ឆ្វេងរបស់ពេជ្រកកដាបុគ្គលក្រមស្ដាំសងមួយជើងរបស់យកយ៉ាក់ផ្លែចប់ទឹកទី1ទឹកទី2បាទទស្សនាការប្រកួតជាបន្តបងប្អូនបាទទឹកទី2ហើយបាទគូនៅដើមប្រាក់លៀនបាទបុគ្គលក្រុមពេជ្រកកដាបុគ្គលធាវយកយ៉ាក់ផ្លែអាយ៉ាបាទមកជើងទៀតហើយរបស់ពេជ្រកកដាបាទយកយ៉ាក់ផ្លែនៅរឹងមកនៅមមមកអត់តដួលទេបាទយកយ៉ាក់ផ្លែនេះបាទគូប្រកួតបាទគឺតតាំងបាន3ទឹកបាទមិនធម្មតាទេបាទកកដាដើរចូលតត់ឆ្វេងប
បាទយកជាផ្លែបាទសោយឆ្វេងវៃស្ដាំតប់ជើងក្រោមថែមួយទៀតបាទបកគូកាក់ណាស៊ូចូលបាទតតផងវៃផងបាទជាផ្លែតតមួយជើងស្ដាំសងបាទឆ្វេងពីពេជ្រកាក់ណាកាក់ណាព្យាយាមចេញក្រាប់ដៃបាទតតថែមឆ្វេងក្រាប់ដៃសងរបស់យកជាផ្លែបាទមានទៅមានមកបាទក្តាប់ដៃបាទនឹងជង្គង់អញ្ញាកដាលបបែកបាទលោកទុយសវណ្ណរាបាទបន្តការប្រកួតត្រង់នេះបាទធាក់មួយជើងចាប់បានដល់យកជាផ្លែតត់ឆ្វេងរបស់ជាផ្លែបាទការកដាស៊ូចូលបាទធាក់មួយជើងសិនបាទសម្លឹងលើសម្រឹងក្រោមមកតម្រង់តាមទីតាំងបាទតត់ស្ដាប់មួយជើងរបស់យកជាផ្លែការកដាដល់ចូលតត់សងឆ្វេងបាទបាទដាប់ដៃស្ដាំតត់ឆ្វេងរបស់យកជាផ្លែបាទឆ្វេងស្ដាំក្រាប់ដៃរបស់បង្គោលក្រងបាទតត់ថែមអាយ៉ាបាទអញ្ញាកដាស៊ូចូលបបាយតន់បាទវាយក្បាច់វាយផ្លែល្អមែនទែនបាទកីឡាករទាំងពីរបាទឆ្វេងស្នាមក្តាប់ដៃរបស់យុគយ៉ាផ្លែបាទពេជ្រកក្តាស៊ូចូលបាទក្តាប់ដៃបាទដងខ្លួនផ្ទៃមុខឆ្វេងស្នាមរបស់ពេជ្រកក្តាបាទយ៉ាផ្លែរអល់បន្តិចបាទតត់សងរបស់យុគយ៉ាផ្លែដួលទៅហើយបាទត្រង់នេះបាទខូចចំហសម្រាប់យុគយ៉ាផ្លែបាទក្រោកឡើងវិញម្តងការប្រកួតបាទអាយ៉ាអូយបាទបេះឆ្វេងត្រង់នេះក៏ល្អដែរបាទយ៉ាផ្លែទៅលើពេជ្រកក្តាបាទយ៉ាងណាក៏កក្តាស៊ូចូលបាទចាប់គ្រាជង្គង់ខ្សោះជើងអញ្ញាកដាល់បបៃបាទនៅតែជាមប្រើកដាប់ដៃបាទល្អឬខ្លួនបាទកន្លងទៅពីបាទតតដាំរបស់យុគផ្លែបាទដើរចូលវាយស្ដាំសងបាទត្រង់នេះបាទរអិលបន្តិចបាទយុគយ៉ាផ្លែអីទេបាទបន្តការប្រកួតបានពេជ្រកក្តាដើរចូលបាទធាក់មួយជើងសិនបាទជើងឆ្វេងយ៉ាផ្លែបាទកំពុងតែចូលបាទកដាប់ដៃបាទស្ដាំផ្ទៃមុខឆ្វេងរបស់យុគយ៉ាផ្លែកាក់ក្តាស៊ូចូលបាទម៉ាត់ឆ្វេងអត់ដល់ទេបាទដើរចូលថែមទៀតបាទយ៉ាផ្លែកដាប់ដៃបាទទាត់ស្ដាំរបស់កាក់ក្តាបាទយុគយ៉ាផ្លែកដាប់ដៃស្ដាំមកជង្គង់ស្ដាំទៅព្រមគ្នាបាទ30នាទីចុងក្រោយទឹកទី2អូបាទជង្គង់ដូននឹងដៃជង្គង់របស់ពេជ្រកក្តាបាទដៃរបស់យុគយ៉ាផ្លែក៏ទៅដល់មុខវិញបាទស្ដាំដងខ្លួនរបស់យុគយ៉ាផ្លែបាទកដាប់ដៃពេជ្រកក្តាដល់ចូលតត់ឆ្វេងត្រង់នេះបាទជង្គង់បាទអត់ទេបាទគ្រាបបន្តិចបាទជង្គង់របស់យ៉ាផ្លែវិញជង្គង់របស់កក្តាឆ្វេងកុសល1អូយបាទយ៉ាកដារាប់ចុងទឹកទី2បាទទៅលើយុគយ៉ាផ្លែ5 6 7បាទយ៉ាងម៉េចទៅហើយបាទយុគយ៉ាផ្លែ8ទៅរួចទេ9 10អូយបាទសោកស្ដាយមែនទែនយុគយ៉ាផ្លែបាទចប់ទឹកទី2ទៅហើយប៉ុន្តែយុគយ៉ាផ្លែនៅតែមិនអាចក្រោកឡើងបន្តការប្រកួតបានបាទជង្គង់ចប់ទឹកទី2បាទជួបគ្នាលើកទី3បាទអញ្ចឹងមកនិយាយថាបាទពេជ្រកក្តានៅតែធ្វើបានល្អបាទសុំស្រោតែដៃអបសាទរដល់ពេជ្រកក្តាមួយបងប្អូនបាទយើងទស្សនារូបភាពយឺតបាទត្រង់នេះបាទជង្គង់លាបាទអូបាទមិនដងខ្លួនទេបាទគឺជង្គង់ចូលមុខតែម្ដងបាទធ្វើឲ្យបាទយុគយ៉ាផ្លែมันអាចក្រោកបានទេអាញាកដារាប់ដល់10បាទចុងទឹកទី2ទៅហើយបាទពីរជង្គង់ចំមុខពេញតែម្ដងបាទទឹកពីរនេះយ៉ាផ្លែក៏ប្រឹងប្រែងដែរបាទកដាប់ដៃជង្គង់បាទទៅលើពេជ្រកក្តាតែកក្តារឹងបាទមាំបាទសំខាន់មានផ្លែសងវិញដែរបាទទើបធ្វើឲ្យបាទអឺយុគយ៉ាផ្លែបាទគឺមិនអាចបាទតដល់ទឹក3បានទេដូច្នេះការជួបគ្នា3លើកយកយ៉ាផ្លែមិនទាន់មានឱកាសនៅក្នុងការស្រង់ដើមបាននៅឡើយទេបាទទស្សនិកជនជាទីមេត្រី
ការប្រកួតបានត្រឹមតែចុងទឹកទី2អញ្ញាកដាលបានរាប់ដល់ដំតាមរយៈការផ្ដួលគូតស៊ូឲ្យបោះបង់ការប្រកួតជ័យជំនះនឹងខ្លាយជាម្ចាស់ប្រាក់លៀនពីហ្គេមស្មើអាយដលគុណខ្មែរបាល់ទៅលើបកគលក្រហមបេកកាក់ដាចិត្តគុណខ្មែរយើងតែខ្លាំងញើជាមួមុតចេញទៅច្បាំងល្បឿនលឿនជាងទឹកគ្មានអ្នកប្រណាំងយើងត្រូវតែតាន់យកជោគជ័យបារមីដែលចាក់ឆ្នះសិតត្រូវជ្រវ៉ាដងវៃសុំបើកផ្លូវផ្លូវក្នុងជួយថែគុណខ្មែររក្សាគេដំណែជាថ្មីម្ដងទៀតខ្ញុំបាទមានកយុសូមគ្រប់អញ្ជើញអាយុដំខៅឆាយប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរបាទលោកមេបញ្ជាការកងរាជអាវុធហត្ថខេត្តសៀមរាបបាទគឺលោកអដាមសណៃត្រីសៀទីនក៏ដូចជាលោកគង់វិសាលដែលជាប្រធានរៀបចំព្រឹត្តិការណ៍របស់ស្ថានទូតបាយ័ននិងជាទីប្រឹក្សាជាន់ខ្ពស់របស់សហព័ន្ធកីឡាប្រដាល់គុណខ្មែរផ្ដល់កិត្តិយសក្នុងការប្រគល់រង្វាន់បាទអញ្ចឹងជាដំបូងសូមគ្រប់អញ្ជើញលោកគង់វិសាលនៅក្នុងការប្រកួតទឹកប្រាក់ចំនួន2លានរៀលទៅដល់កីឡាករយុគយៈផ្លែបាទជាបន្តទៅទៀតខ្ញុំបាទសូមគ្រប់អញ្ជើញលោកសៀទីនមេបញ្ជាការកងរាជវរដ្ឋខេត្តសៀមរាបបាទផ្ដល់ស្លាកទឹកប្រាក់ចំនួន4លានរៀលដល់កីឡាករពេជ្រកកដាសម្រាប់ពានជ័យជំនះខ្ញុំបាទសូមគ្រប់អញ្ជើញអាយដាមខៅឆាយប្រធានសហព័ន្ធកីឡាប្រដាល់គុណខ្មែរប្រគល់ពានទៅដល់បេកកាក់ដាបាទអបអសាទរជ័យជំនះម្ចាស់ជើងឯកនឹងក្លាយទៅជាអ្នកលេខ1នៅក្នុងរាត្រីនេះបាទបានទៅលើពេជ្រកាក់ដាឆ្លងការប្រកួត3ប្រកួតគឺផ្ដួលដៃគូពីប្រកួតគឺផ្ដួលដៃគូឲ្យបោះបង់ការប្រកួតទាំងពីរប្រកួតតែម្ដង